Linkรับtin code mình trong description ប្រើ discount code typical ជបដើម្បីទទួលបានការផ្សាយតម្លៃ 12% គ្រប់ទំនិញទាំងអស់ Free slide ជាវិធីមួយសម្រាប់ page របស់ 5.5 6.7 ហើយច្រើនទៀត Free slide អាចធ្វើបានតាម reduction method ហើយនឹងយ៉ាវ 5 Free slide នេះវារឿងសំញាំជាវិធីធម្មតាតិចបើសិនជាអត់តន់ចេះpage ធម្មតាសិនអាចទៅរៀនសិនបានបើសិនចេះហើយតមើលវីដេអូទៀតនៅក្នុងវីដេអូខ្ញុំបង្ហាញយ៉ាវក៏ពិតទៅយ៉ាវនិង reduction ក៏ដូចគ្នាដែរចំពោះខ្ញុំយ៉ាវគឺល្អជាងដំបូងយើងធ្វើ to center សម្រាប់យើងបៀ cross edges 3វាយើងបៀទៅ4ក៏បានដែរហើយអាមួយចុងក្រោយដាក់នៅខាងស្ដាំនេះសម្រាប់យើងធ្វើ center ហើយធ្វើ cross edges ចុងក្រោយហើយមក line វាតាមមើលទៅ slide ទៅយើងវិល reduction ពីឆ្វេងទៅស្ដាំនេះពីណាទៅណាទៅក៏អីដែរក៏វាអត់ខូចដែរប៉ុន្តែហាមឡើងទៅលើមួយក្រោមនេះបើសិនយើងធ្វើអទៅអព្រីមអូខេឥឡូវខ្ញុំមើលនេះលឿងខៀវអញ្ចឹងនេះខ្ញុំឃើញអានេះវាជាប់វារមួយទៀតអូខេនៅលើនេះអញ្ចឹងបើសិនវានៅលើនេះយើងត្រូវ flip នេះមួយប្រើ flipping algorithm នៅលើ screen ឬក៏អាចមើល description បាន flipping algorithm ហើយ attach វាបន្ទាប់មកយើងមិនគួរ replace edge នៅលើនេះផ្លេសផ្ដាយយើងអាច replace អាណាទៅថាយើងអាច pair នឹងផ្សេងបានដូចនេះយើងអាច replace អានេះបានអញ្ចឹងខ្ញុំ replace អានេះភ្ជាប់នេះហើយរោមើលមួយទៀតនេះអាចភ្ជាប់វាបានយើងរោមើលអាណាមួយទៀតរោមើលអាណា replace អញ្ចឹងខ្ញុំឃើញអានេះខ្ញុំអាច replace វាបានអូខេរោកដាលនេះចុះវាអានេះអត់ដូចគ្នាខ្ញុំ flip ទៅសិនមកខ្ញុំអាច replace មកនេះខ្ញុំឃើញអានេះដូចគ្នាអញ្ចឹងខ្ញុំ replace ភ្ជាប់មកចេះមួយទៀតអានេះចុះខ្ញុំ flip សិនអានេះវាត្រឡប់យើងត្រូវត្រឡប់វាសិនហើយភ្ជាប់វាមកច្រឡំនេះអានេះឃើញអានេះពីរដុំអញ្ចឹងគឺវាមានប្រយោជន៍ដែរអានេះលើអញ្ចឹងអានេះត្រូវ insert នៅក្រោមហើយយើង align center ពេលអាខាងលើយើង replace អស់ហើយយើងត្រូវ align center ត្រូវគ្នាសិនបើមិនចោះទេបែកវិញនឹងហើយហើយបន្ទាប់មកយើង replace 4 edge ទៀតអញ្ចឹងយើងត្រូវយកអាណាដែលថាអត់ទាន់សល់ដាក់មកខាងលើមួយទៅមករកមើលអានេះមើលថាអានេះវាមាន2អញ្ចឹងយកមកវាទៀតបៃតងក្រហមនេះថ្ងៃនេះខ្ញុំអាចភ្ជាប់វាបានហើយនេះ edge វាខ្ញុំឃើញអានេះដូចអានេះខ្ញុំអាច replace វាមកនេះចុះវានៅតែ3ទេអញ្ចឹងខ្ញុំអាចទេអានេះមកនេះហើយខ្ញុំ flip អានេះទៅលើសិនពេលទាញមកវិញអត់បាត់ទេ flip អានេះក៏ដូចគ្នាខ្ញុំអាច flip វាសិនហើយយកអាណាថាអត់ទាន់សល់ដាក់លើreplace មកនេះហើយ align វាវិញទៅមកអាពីរចុងក្រោយនេះយើងយល់ល្អយើងគួរតែដាក់វាឲ្យជាប់គ្នាវាមុខចឹងទៅមកនៅពីរទេខ្ញុំឃើញអានេះអញ្ចឹងខ្ញុំអាច flip នេះសិន flip អានេះក៏បានដែរអញ្ចឹងខ្ញុំ flip អានេះទៅមកខ្ញុំអាចដាក់ភ្ជាប់អានេះហើយខ្ញុំ flip ទៅពេល slice អានេះមកវិញភ្ជាប់អានេះដែរParity ពេលវានៅតែមួយចុងក្រោយអញ្ចឹងគឺអានេះគេហៅថា Parity យើងអាចធ្វើធម្មតាទេតើយើងត្រូវការ Parity Algorithm ខ្ញុំទុកនៅ description ដែរឬក៏អាចនៅលើ screen មានត្រឡប់ទៅក្រោមអូខេបន្ទាប់ពី edge pair គឺយើងធ្វើដូច 3x3 ពេលដូច 3x3 មានន័យថាម៉េចគឺយើងធ្វើ cross ប៉ុន្តែយ៉ាវយើងមិនធ្វើ cross ព្រោះយើង cross យើងសល់ដែរបើយើងធ្វើ reduct យើងសល់ cross ហើយធ្វើ F2L អូខេហើយ OLL ហើយ PLL
អរគុណអ្នកនរគ្នាសម្រាប់ការតាមអរគុណអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាមានចម្លើយចូលសួរក្នុង comment បានជួបគ្នាក្រោយទៀត